បាទសូមជម្រាបសួរដល់បងបងអូនអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទថ្ងៃនេះខ្ញុំបាទតំណាងក្រុម Honda VDC ក៏មានវត្តមានបាទចូលមកផ្ដល់ជាចំណេះដឹងមួយទៀតលើកជាប្រធានបទទាក់ទងទៅនឹងសុខភាពបាទនិយាយអំពីរោគសញ្ញាដែលកើតឡើងនៅពេលដែលឈាមរត់ទៅកាន់តម្រងនោមมันគ្រប់ក្រាន់បាទ ពេទ្យជាមន្ត្រីតํារងនោមមិនគ្រប់គ្រាន់នោះតើវាមានបញ្ហាសុខភាពយ៉ាងម៉េចណាអញ្ចឹងជាចំណេះដឹងមួយឲ្យបងបងប្អូនបានប្រយ័ត្នប្រយែងជាពិសេសឈានតរោការដោះស្រាយឲ្យទាន់ពេលវេលាណាបើសិនយើងមិនយល់ទេយើងចេះតែប្រដោយមួយថ្ងៃតិចមួយថ្ងៃតិចអាចថ្ងៃណាមួយរឿងធំកើតឡើងហើយតែរឿងធំកើតឡើងអានេះវាជារឿងបញ្ហាសុខភាពធ្ងន់ធ្ងរណាស់ផ្នែកកណ្ដាលតํារងនោមបាទអញ្ចឹង កម្ពុជាខាត់ពេលខ្ញុំបាទសូមចូលទៅក្នុងកម្មវិធីហើយក៏ជំរាបជូនស្វាគមន៍មកកម្មវិធីពលិសុខភាពបាទបាទក្រុមហ៊ុន ABC យ៉ាងមានបົດពិសោធន៍យូរឆ្នាំណាបົດពិសោធន៍នេះជា20ឆ្នាំចំណេះដឹងគ្រប់គ្រាន់មានផលិតផលនៅក្នុងការដោះស្រាយសុខភាពនឹងគ្រប់គ្រាន់បាទសម្រាប់បងបងប្អូនដែលមានបំណងចង់ចេះចង់ដឹងចង់ស្វែងយល់ពីរឿងរ៉ាវសុខភាពគឺអាចអញ្ជើញចូលមើល YouTube បាទ YouTube ហ្នឹងគឺវាយពាក្យ ABC ពនលឺសុខភាព ABC ជាភាសាអង់គ្លេសណា ABC ដក clear ទៅណាជាភាសាអង់គ្លេសហ្នឹង ABC ហើយដក clear តិចទៅអក្សរខ្មែរវិញពនលឺសុខភាពណាចំណែក page បាទ page ហ្នឹងក៏យ៉ាងដែរ ABC អក្សរអង់គ្លេសដក clear បន្តិចទៅអានេះក៏ភាសាខ្មែរវិញពនលឺសុខភាពណាបាទ Facebook របស់ខ្ញុំបាទឈ្មោះខ្ញុំបាទផ្ទាល់គឺ Pang Lee Hu បាទ Pang ហ្នឹង P A N G ដកឃ្លាបន្តិចតើ L D E H O U V L D E H O U V ប៉ាងលីហូវបាទបាទเพจមួយទៀតបាទเพจមួយទៀតគឺឈ្មោះខ្ញុំបាទផ្ទាល់ដូចគ្នាអញ្ចឹងប៉ាងលីហូវដែរបាទនេះថាប៉ាងលីហូវហ្នឹងមានជាเพจផងមានជា Facebook ផងហើយចំណែក EBC ពលិសុខភាពនោះមានជា YouTube ផងណាមានជាเพจផងអញ្ចឹងអាចដំណាក់ដំណងហើយកម្មវិធីផ្ដាល់ជាចំណេះដឹង នៅដែលហៅថាគណៈវិធិពលឺសុខភាពហ្នឹងគឺអឧបធម្មដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC គឺមានផ្ទះអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150នៅក្រោយមណ្ឌលទី8លោកសំងចម្ងាយប្រហែលជា200ម៉ែត្រឬ200 250ម៉ែត្រណាឬមណ្ឌលទី8លោកសំងហៅថាមណ្ឌលពេទ្យប្រកុសសមានៅបច្ចុប្បន្នហ្នឹងកាលលោឆ្ងល់បែឆ្ងល់ដល់ពេទ្យលោកសំងណីណា នៅពេលលោកសំងគឺពេតព្រះកុសសមនឹងឯងពីមុនហៅពេតលោកសំងគេយាយជាប់ហោហែមករហូតមកឥឡូវនេះមិនទីពេតព្រះកុសសមនឹងចិត្តស្ពាន7មករាបាទអញ្ចឹងគឺបើសិនបងបងប្អូនតํานេកតំណងចង់តํานេកតំណងសួរនាំរឿងរាវសុខភាពអាចអញ្ជើញតាក់ទងមកលេខទូរស័ព្ទ3ប្រពន្ធរបស់ក្រុមហ៊ុន NBC ដែលមានលេខ012ឬ015 បានឮថាមានប្រព័ន្ធហ្នឹងគឺ012ក៏បាន015ក៏បានលេខខាងក្រៅយដូចគ្នាទេគឺ98 11 25 9811 25មកខ្សែទៀត088 088ថែមលេខ8មួយទៀតកតុយដូចគ្នាទៀតគឺ981125បាទអញ្ចឹងនេះសម្រាប់តំណាក់តំណងណាបើសិនឲ្យបងបងប្អូនប្អូនមានបំណងណាចង់ តាកតងដោះស្រាយបញ្ហាសុខភាពបាទក្រុមជំងឺទាំងអស់មិនថារឿងរាវនៃលិខិតប្រតិបត្តិហ្នឹងទេទូម្បីក្រៅប្រតិបត្តិក៏ដោយឲ្យតែជំងឺរ៉ាំរ៉ៃអាចតាកតងមកក្រុមហ៊ុន ABC បាទអញ្ចឹងវាបាត់សូមចូលទៅដល់ប្រតិបត្តិបាទប្រតិបត្តិថាតើនឹងមានជំងឺអ្វីកើតឡើងប្រសិនបើប្រព័ន្ធឈាមរត់មិនគ្រប់គ្រាន់ទៅកាន់តម្រងនោមហើយយើងហៅថា what hells problem if your blood circulation is so poor to the kidney ណាមានឬអីកើតឡើងបើសិនប្រព័ន្ធឈាមរត់មិនគ្រប់គាត់តម្រងនោមណានេះទឹក ক্লো រ៉ូហ្វីលណាគួរប្រើអ្នកដែលខ្សោយប្រព័ន្ធឈាមចង់เลี้ยงតម្រងនោមហ្នឹងឯងគួរប្រើណាល្អណាស់នេះដប2បាទបាទដប2ណាអានឹងเลี้ยงតម្រងនោមเลี้ยงផ្លោកនោមអូល្អណាស់សង្គ្រោះហ្នឹងតិចទៀតខ្ញុំនិយាយពីរឿងផលិតផលហើយបាទហើយនិយាយពីរឿងបញ្ហាសុខភាពនឹង អ <gasmusi> <that> ាន pues ឹងអ mm ាច class A ទឹកកទឹក class A នឹងយកมาដាក់ chlorophyll <tot> ទៅហូបហូល្អបាទក្លិនវាឈ្ងុយទៅទូទានល្អណាស់សម្រាប់លាងກະเปះពូមានអីមកចប់បាទតើនឹងមានជំងឺអ្វីកាត់ឡើងប្រសិនបើប្រព័ន្ធឈាមរត់មិនគ្រប់ទៅកាន់តម្រងនោមហ្នឹងយើងហៅថា pleural sequestration to the kidney ណា បាទអញ្ចឹងវាធម្មតាតម្រង់នោមយើងនៅតាមណាតម្រង់នោមយើងនៅក្រៅនេះនេះនេះនឹងចកេះនេះខាងក្រៅនេះពីរណាតម្រង់នោមសម្រាប់ចម្រោះនៅពពោះជាតិពុលណាហើយពពោះជាតិពុលវានៅក្នុងឈាមហើយក្នុងឈាមក្នុងឈាមហ្នឹងវាមានទឹកអញ្ចឹងក្នុងឈាមវាមានទឹកហើយវាមានជាតិពុលនៅទៅហ្នឹងអញ្ចឹងវាទៅហូរចូលតម្រង់នោមហ្នឹងហូរចូលទៅបានតម្រង់នោមធ្វើការចម្រោះ អាណាចម្រោះអាណាដែលជាតិជាតិពុលជាតិពុលធម្មតាហូរចូលដោយយើងឈៀមអញ្ចឹងហូរទៅច្រោះបាទហូរទៅច្រោះយកអញ្ចឹងពពក់កកកបោជាតិពុលនេះធ្លាក់មកកាន់តម្រော့មកកាន់ផ្លោកនោះមកហើយឲ្យឈៀមស្អាតចេញទៅវិញឃើញទេអញ្ចឹងគឺមានតយោហូរឈៀមចូលទៅហើយឈៀមស្អាតចេញមកវិញមកអញ្ចឹងអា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 អឺពពក់ជាតិពុលពពក់អីនៅក្នុងហ្នឹងគឺថាវាចាប់ដើមច្រោះចោលឡា បាទម so, so, ានប្រព័ន្ធសរសៃចម្រោះរອບលៀនសរសៃដែលគេហៅថា Nefru នៅ Nefru នឹងប្រព័ន្ធសរសៃសរសៃឈាមយើងណាសរសៃតូចតូចនិយាយទៅគឺថាមោឡាត់ណាឡាត់ណាហើយរອບលៀនបាទរອບលៀនសរសៃហើយខ្លាច់ខូចអាហ្នឹងជាពិសេសអ្នកទៅនោះងាយខូចអាហ្នឹងណាខូចអាហ្នឹងគ្រោះថ្នាក់ប៉ុតដែរ ណេះអញ្ចឹងហើយមិនថាទឹកនោះប្អ្អាយមិនជំងឺអីក៏ដោយបើកាន់តែមានជាតិពុលច្រើនអាជាតិពុលអាពពួកស្អីស្អីអស់វាទៅបំផ្លាញអាសរសៃឈាមដល់យូរទៅឈាមទឹកចូលអត់បានឯងឈាមចម្រោះអត់បានឯងឃើញណេះចម្រោះទឹកអត់បានដល់ពេលចម្រោះទឹកអត់បានអាចឹងអាទឹកហ្នឹងវាចាល់ពេញទៅនឹងអាឈាមហ្នឹងក៏ចម្រោះអត់បានឃើញវិញនៅជាមួយគ្នាទឹកហើយឈាមនៅជាមួយគ្នាបាទអញ្ចឹងហើយបានថាបងបងប្អូនទាំងអស់ណេះត្រូវស្វែងយល់ឥឡូវខ្ញុំលើកបរិធានបတ်ໄຂហ្នឹងអត់អត់លើកវិញហើយ ចឹងសួរថាតើនឹងមានរឿងអីកើតឡើងឈាមរត់មិនគ្រប់ទៅកាន់តម្រង់ណោមគ្រោះថ្នាក់នឹងកើតឡើងបើឈាមរត់មិនគ្រប់ក្រាន់ទៅកាន់តម្រង់ណោមកាន់តៃយូទៅយូទៅបាទមានន័យថាបើយើងបដោយយើងអាចនឹងខ្លួននៅជុងកើតវារត់មិនគ្រប់នឹងរត់មិនរួចឬក៏មិនគ្រប់នឹងវាតិចទេវាមិនតាន់គ្រោះថ្នាក់ធំទេវាម្ដងតិចម្ដងតិចបើយើងអាចនឹងខ្លួនទេគេយកដល់ខ្លួនព្រោះធម្មតាជាងឺជាទូទៅទាល់តែមុនបានវាឲ្យសញ្ញា ខាងឡើងហើយដល់ពេលវាតិចទួចមិនមិនអោយសញ្ញាហើយដល់ពេលឲ្យអត់ឲ្យសញ្ញាយើងថាខ្លួនយើងក៏អត់ឈឺណែវាវាគ្រោះធណៈទៅនឹងគ្រោះធណៈយើងគិតខុសហ្នឹងបាទយើងថាខ្លួនយើងអត់ឈឺនេះចុះវាអត់ឲ្យសញ្ញាយើងគិតហ្នឹងខ្ញុំមិនឈឺទេរហងឯងមនុស្សគេគិតថាខ្លួនគេជាគ្រូរបស់គ្នាណែរហងឯងមើលមើលអ្នកដែលមិនតាន់មានឈឺងងល់គេគិតថាម៉េចដល់ទៅសួរមើលខ្ញុំមិនដដែលឈឺផងខ្ញុំមិនដដែលឈឺផងគាត់មិនដដែលឈឺសោះណែ ទៅមួយចំហៀងខ្លួនថ្ងៃមុនគេច្រើនគិតគេហៅថាអញ្ចឹងណាខ្ញុំមិនដដែលឈឺទេមកយោមកហើយតាំងពីនេះមិនដដែលឈឺទៅមកកោខ្យល់ទៅមកលឹះឈាមបន្តិចថ្ងៃមុនគេទេគេថាអញ្ចឹងតាមពិតមិនមែនទេការការគិតរបស់យើងនឹងគឺជាការគិតខុសមិនគិតត្រូវទេគិតខុសទាំងស្រុងតែមករឿងមនុស្សមិនអត់ឈឺអមិនមនុស្សគឺជាធម្មជាតិកើតមកមានជំងឺបាត់ហើយនោះ ហើយជំងឺផ្លូវចិត្តជំងឺផ្លូវកាយមានរួចស្រ័យអីតាហើយមិនក៏ថាខ្លួនអត់ឈឺណាអឺបើអត់ឈឺមិនចេះស្លាប់ណាដល់អញ្ចឹងវាឈឺបើវាមិនតន់ដល់កម្រិតហើយអញ្ចឹងយើងជាគិតខុសថាអត់ឈឺដល់ពេលអត់ឈឺយើងក៏មានកម្រិតមួយមិនគិតប្រឹងថែទាំទេគេណាយើងគិតខុសពីអ្វីដែលជារឿងពិតណាណាដល់អញ្ចឹងទៅយើងគិតអញ្ចឹងទៅយូយូអាជំងឺវាចេះតែមានបន្តិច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 ត្មមដល់ពេលវាឲ្យសញ្ញាចេញមកហ្នឹងវាចង់ហោះពេលក៏មានគេណា ដល់ញាក់ខ្លះនៅស្ងៀមស្ងាត់ខូចតម្រង់នោមបដោយអាហ្នឹងដោយសារអីដោយសារឈឺយូរហើយមិនទៅមិនចឹងទេបាទចឹងបានថាគ្រោះថ្នាក់អ្នកដែលគិតខុសហ្នឹងគឺគ្រោះថ្នាក់មែនទេណាគំគិតខុសហ្នឹងគិតថាខ្លួនឯងមានជំងឺខ្លួនឯងមានជំងឺចឹងត្រូវថែទាំហើយវាជារឿងពិតវាចឹងណាជំងឺផ្លូវចិត្តជំងឺផ្លូវកាយវាមានតាំងពីកើតមកឲ្យតែមានរឿងកាយមកកើតបាត់ហើយជំងឺហ្នឹងនោះណាគ្រាន់តែវាមិនទាន់ដល់ធ្វើទុកចឹងបានគេរៀនថែទាំគេរៀនតុ តុបតុលអ្នកដែលឆ្លាតគេដឹងគេដឹងតើកោខ្ញុំមានជំងឺហ្នឹងខ្ញុំកើតមកខ្ញុំមានជំងឺហ្នឹងណ៎អញ្ចឹងខ្ញុំត្រូវតែរៀនវិជ្ជាក្នុងការថែទាំក្នុងការតុបតុលជាមួយជំងឺអស់ហ្នឹងមិនទេទាំងវិជ្ជាផ្លូវចិត្តនិងទាំងវិជ្ជាផ្លូវកាយណ៎ចែអាហ្នឹងបើត្រឹមទៅហើយយើងគិតថាខ្លួនអត់ជំងឺទៅមិនស្លាប់មកចម្រៀងខ្លួនថ្ងៃមុនអីអាហ្នឹងខុសបាត់ហើយតាមពិតមិនដឹងមានបញ្ហាហ្នឹងពីកាលមកតាំងពីយូរហើយបាទអញ្ចឹងសរុប មកវិញថាគ្រោះធ្នាក់នៃកើតឡើងដោយសារតែប្រព័ន្ធឈាមរត់ມັນគ្រប់ទៅតាមតម្រងនោមណាអញ្ចឹងដូចបានពន្យល់អញ្ចឹងតម្រងនោមយើងពីរណាអានឹងជាម៉ាស៊ីនចម្រោះជាតិពុលហ្នឹងបាទជាម៉ាស៊ីនចម្រោះជាតិពុលអានឹងត្រូវចាំតាតាអានឹងខូចហើយចាប់ហើយអញ្ចឹងឈាមដូចជារត់ហ្នឹងយកប្រាប់ទៅក្នុងកម្ររូបហ្នឹងណាឈាមរត់មកកັນឈាមមកអាកឡែងកំហំអាកឡែងសរសៃកំហំហ្នឹងអានឹងឈាមមកក្រក់បានន័យថាឈាមហ្នឹងមិនទាន់សមអាចជាតិពុលអញ្ចឹងវារត់ចូលទៅក្នុង អើតំរងណោមតំរងណោមធ្វើការចម្រោះឲ្យស្អាតហើយបានវិរុសចេញមកវិញតាមសរសៃនៅពួរពួរខៀវហ្នឹងគេដាក់សញ្ញាឲ្យយើងដឹងណាអញ្ចឹងអាសរសៃពួរខៀវហ្នឹងគឺមានន័យថាម៉េចមានន័យថាហ្នឹងស្អាតហើយហើយវិរុសពេញមកខ្លួនយើងហើយបានវាណោមជាតិពុលទៅទៀតព្រោះអាជាតិពុលហ្នឹងគឺវាត្រូវតែមានព្រោះរាងកាយយើងប umbai អាហ្នឹងបងខ្ញុំនិយាយទៅវែងឆ្ងាយទៀតប៉ណ្ណតែខ្ញុំក៏បានពិយល់ត្រួសៗខ្លីរាងកាយយើងវាសង្យកនៅប្រព័ន្ធនៅនៅសារធាតុបំពនហើយវាប umbai នៅសារធាតុពុល បាទសារជាតិច្រើនណានៅក្នុងរាងកាយនឹងនៅក្នុងឈាមហ្នឹងអាហ្នឹងកោសិកាហ្នឹងអ្នកបំពេចបើនិយាយទៅណាអញ្ចឹងអវ័យដែលដែលជាផលិតផលបន្តពូជដែលកើតឡើងពីការសងយោកោសិកាមានទីមួយគឺអ៊ូស្មានខាបូនិកដែលយើងហៅថាកាបូនឌីអុកស៊ីតដែលត្រូវតច្ញតាមផ្លូវដង្ហើមមេមួយទីពីរពពុះអ៊ីយ៉ុងអ៊ីត្រូសែនណាពពុះកាកសំណល់ណាដែលត្រូវត្រូវដែលត្រូវនៅក្នុងឈាមហ្នឹងហើយត្រូវចម្រោះចោលតាមតារងនោមគេទេ បាទត្រូវចម្រោះចោលតាមតម្រងណូមិនដឹងដល់អញ្ចឹងអាតម្រងយោណូមៀងចម្រោះអាចបានដល់ពេលអាចចម្រោះបានវាកើតបញ្ហាបាទកើតបញ្ហាគេណេះចង់បិយល់អញ្ចឹងអានឹងនិយាយទៅវែងឆ្ងាយទៅក្រាន់បិយល់ខ្លីៗអញ្ចឹងចុះខ្ញុំអោយវែងឆ្ងាយពេកណេះយកខ្លីៗបានហើយអូខេឥឡូវយើងយើងមើលគ្រោះថ្នាក់ដែលកើតឡើងបង្ហាញអំពីឈាមរត់មិនគ្រប់ទៅតាមតម្រងណូមទី1គឺហើមជើងណេះហើមហើមចុចត្រុតអ្នកឃើញរូបហ៎បាទឃើញរូបសម្រាប់បងបងប្អូនអ្ហ៎ ហើមអញ្ចឹងណាខ្នងខ្នងជើងហ្នឹងយកដៃចុចយកត្រុតអញ្ចឹងគេណាអាហ្នឹងស្ទឹកស្ទឹកបាទពីព្រោះនៅពេលដែលឈាមវារត់អត់គ្រប់អអសរសៃដែលពេលតម្រង់ណោមហ្នឹងវាច្រោះអត់បានណាច្រោះច្រោះជាតិទឹកហ្នឹងអត់បានច្រើនអញ្ចឹងទឹកណោមតិចហើយដោយអញ្ចឹងយើងជាហូបទឹកធម្មតាយើងហូបទឹកអញ្ចឹងទឹកហ្នឹងវាត្រូវចេញតាមពីរផ្លូវទី1ផ្លូវញើសទី2ផ្លូវតម្រង់ណោមឃើញណាឥឡូវអាញើសនេះវាអត់សូវមាន ជាទូទៅផ្លូវផ្លូវយើងវាចេញតែលូត្រាតែមដុះនឹងធ្វើការហាត់ប្រានបៃកញើសអីអានឹងវាជាមានច្រើនទៅហើយដល់យើងអត់សូវបៃកញើសវាទៅតាមផ្លូវណូមមកទាំងអស់99%ទៅតាមផ្លូវណូមឃើញទេហើយដល់ពេលតម្រង់ណូមមកច្រอดបានណែនឹងចោតដល់តម្រង់ណូមច្រอดបានដល់ពេលច្រอดបានយើងចេះទៅហូបទឹកអញ្ចឹងទឹកវាទៅណាមានផ្លូវណាចេញទឹកកើតហ៎អញ្ចឹងទឹកវាត្រូវហៀចូលទៅក្នុងណែទៅក្នុងសាច់អូខេត្រូវហូរចូលទៅក្នុងសាច់ អញ្ចឹងកន្លែងដែលត្រូវហូរចូលក្នុងសាច់ហ្នឹងគឺនៅជើងខាងក្រៅហ្នឹងឯងព្រោះមនុស្សយើងឈោនៅភាកច្រើនគឺយើងយើងដឹងហើយនៅផ្នែកខាងក្រៅគឺជាផ្នែកដែលត្រូវរងអញ្ចឹងទឹកវាត្រូវចូលហូរចូលទៅជើងហ្នឹងខាងជាងគេមុនគេអាហ្នឹងពួកយើងយើងឈោយើងមិនទៅជើងឡើងលើណាជើងជើងយកចូលនៅផ្នែកខាងក្រៅហ្នឹងឯងអញ្ចឹងកំហុកទឹកចូលទៅអញ្ចឹងវាចាប់ដើមចូលទៅក្នុងសាច់ហ្នឹង អកឡៃក្នុងជើងហ្នឹងគេជុចត្រុតហើមស្ពុលស្ពុលគេបាទហ្នឹងអញ្ចឹងអញ្ចឹងហើយបានថាវាជាបញ្ហាចោតអញ្ចឹងហើយបើសិនក្នុងករណីដែលសញ្ញាបង្ហាញមកជើងហើមស្ពុលស្ពុលអញ្ចេះតម្រង់នោមហ្នឹងមិនសូវស្រួលហើយនេះមិនសូវស្រួលហ្នឹងគមុនណាបាទហ្នឹងចូលចូលកម្រិតមួយអាចប្រឈមនឹងខូចណាអញ្ចឹងបានតែមិនលេងសើចទេបងបងប្អូនត្រូវគិតគូរមែនតேណាគុំគុំអោយ អឺធ្វើប្រហែលអស់តែកាលណាចេះចេះហើយសុទ្ធតែរឿងហើយបាទតែចូលដល់ដំណាក់ការលៀងឈាមបាទហ្នឹងគឺខ្ញុំផ្ដាំខ្ញុំផ្ដាំខ្លះសុទ្ធតែរឿងធំណាបាទអញ្ចឹងចំណុចទី2មិញចំណុចទី1ហើមជើងណាចំណុចទី2គឺហើមមុខបាទហើមមុខហើមស្ពុលស្ពុលបាទអឺវាមិនមែនគ្រាន់តែជើងទេតែណាក៏ដោយព្រោះទឹកវាវិលវាចាល់ជាមួយឈាមបាទវាចាល់ជាមួយឈាមវានៅជាមួយឈាមទឹក អញ្ចឹងទឹកវាត្រូវចេញទៅតាមផ្លូវផ្លូវតម្រង់ណោមគេណាហើយដល់ពេលវាចំណោះបានតិចអញ្ចឹងទឹកណោមបានតិចអញ្ចឹងទឹកវានៅក្នុងឈាមអញ្ចឹងទឹកវាវល់ឡៃមកមកទួសរីរាងណាអញ្ចឹងវាទៅចាល់តាណាច្រើនជាងគេអានឹងវាចាប់ដើមណាវាចាប់ដើមហើមតានឹងណាហើមតានឹងអញ្ចឹងវាអាចមានជើងនេះគឺគិកមិនផុតទេហើយបន្ទាប់ពីយូរយូរទៅវាអាចទៅរីហើមុខនឹងឯងគេណាស្ពុលមុខនឹងគេណាស្ដឹកកណាស្ដឹកឯងណាអញ្ចឹងហើយបាន បងៗបងប្អូនប្រយ័ត្នប្រយែងមែនតேណាមិនមែនជារឿងស្រួលទេជារឿងធ្ងន់ណាអាហ្នឹងចឹងចឹងបាទហើមុខណាហើមុខស្ពុលស្ពុលហ្នឹងសិតតារឿងបញ្ហាវិចាល់ទឹកបាគ្រប់កលែងហ្នឹងណាចឹងចំណុចទី2គឺហើមហើមុខចំណុចទី3កាលណាបណ្តោយឲ្យតម្រង់ណោមហ្នឹងវាចម្រោះទឹកអត់បានវាទុកឲ្យតម្រង់ណោមនេះខ ساوي ទៅខ ساوي ទៅចម្រោះបានណាយូរទៅវាចាប់ដើមហើមខ្លួន ណាស់ខ្លួននឹងហើមម៉ៃស្ពុលស្ពុលនឹងទាំងមុខទាំងខ្លួនទាំងដៃទាំងជើងនឹងណាស់អានឹងសួតតារឿងត្រូវធ្ងន់ហើយបាទរឿងរឿងធ្ងន់ណាស់រឿងកិច្ចមិនផត់ពីលឿងរឿងលៀងឈាមឯងហើយតារឿងលៀងឈាមអានឹងស្អីរឿងធ្ងន់ទៀតដែរស្អីអារឿងអស់លុយឯងណែមិនមែនរឿងលេងសើចឯងអានឹងអញ្ចឹងហើយបានថាខ្ញុំចេះតែផ្ដាំផ្ញើបងបងប្អូនប្អូនទាំងអស់ណាស់អាវ័យដែលយើងដោះស្រាយបានយើងដោះឲ្យហើយណែកុំស្ដាយលុយរស់បានទេប៉ុន្តែ ព្យាយតារោបានហើយអាលុយនឹងដោះស្រាយអត់ចេញទៀតមានលុយហើយព្យាបាលមិនកើទៀតខ្ញុំចង់និយាយអញ្ចឹងហ่ะខ្វះអីអ្នកមានម៉ាកាណូគេទេអ្នកមានអ្នកមានឈឺស្លាប់ដល់ហើយហើយមានលុយម៉ាកាណូក៏ដកដោះស្រាយអត់ចេញហ៎វាដល់ដំណាក់កាលហួសពេលហើយហើយដោះដោះស្រាយនឹងដោះស្រាយវាអត់ត្រូវរឿងទៅទៀតពេល خلاص អានឹងដោយសារអីដោយសារយើងវាខ្វះចំណេះដឹងបើអញ្ចឹងអាការរោដំណោះស្រាយនឹងរោអត់ត្រូវទេបាទ រតត្រូវទៅដោយសារយើងវាមិនដឹងថាត្រូវដោះស្រាយតាឲ្យសមប្រកបឲ្យត្រឹមត្រូវឧទាហរណ៍ថាខ្ញុំខ្ញុំលើកឧទាហរណ៍ឲ្យចេះងាយស្ដាប់ណាឧទាហរណ៍ថាឥឡូវយើងមានម៉ូតូហើយដល់ម៉ូតូខូចយើងទៅហោះជាងកង់ធ្វើយើងទៅជាងកង់ធ្វើឬក៏ជាងឡានធ្វើណាយើងឧទាហរណ៍យ៉ាងចឹងចឹងណាឧទាហរណ៍នេះណាអញ្ចឹងវាខុសខុសអាអាគោលដៅដែលយើងត្រូវដោះស្រាយឲ្យជាទាំងស្រុងវាខុសអញ្ចឹងបាទ យើងយើងវាអត់អាហ្នឹងមកវិញយើងវាអត់ដឹងហើយដល់ដឹងអញ្ចឹងមើលទៅតែអត់យើងវាសាស្ត្រខ្មែរក៏ថាម៉េចតែឈឺឆោតហើយហើយតែឆោតឈឺហើយគ្មានពិចារណាទេគេថាผักស្អីជាកុผักដែរនោះឲ្យតែឈឺហើយនេះណាដូចពីដើមអញ្ចឹងគេថាម៉េចតែឈឺនោមទាស់តែនោមទាស់ទៅនោមដាក់ចក្រានណាអាហ្នឹងជាហើយពីដើមហ៎ហើយមានណានោមគ្រូគ្នាហ្នឹងនោមហុយធួលពេញ អ៉ផៃហ៍នឹងទៅជាមួយទឹកដុំហើយបឺតចូលសួតទៀតហើយវាមានជាស្អីវាវាចេះតែជួងកាល់ជំនឿអញ្ចឹងទៅធម្មតាអារម្មណ៍ផងដល់ពេលអញ្ចឹងទៅវាចេះតែធម្មតាវាមានការរអាក់រអួលហើយនោមយើងដោយសារវាក្តៅក្នុងដោយសារតម្រងនោមមានបញ្ហាអីអញ្ចឹងទៅហើយបញ្ហាវានៅនៅនៅប្រសើរខ្លះអន់ខ្លះប្រសើរខ្លះអន់ខ្លះហើយដល់ពេលយើងអារម្មណ៍យើងល្អវាប្រសើរអញ្ចឹងទៅផឹកទឹកច្រើនវាប្រសើរអញ្ចឹងទៅ ណ៎ហើយយើងថាជាហើយជាតាមប៉ឹកក៏មានដែរខូចតម្រង់នោមស្លាប់គ្រប់គ្នានឹងឯងបាទមិនรู้យើងบ่អត់យល់ចឹងណាបាទហើយគេថាផឹកក្លាតែឲ្យក្លាផឹកទឹកនោមគោអីជាក្លាតែឲ្យគោលឹទ្ធជាគោឯណាលឹទ្ធជាមិនដឹងឈ្មោះនៅក្នុងនោះឲ្យយើងគិតមើលបាទអញ្ចឹងមិនថាអានឹងតែឈោតតែឈោតល្ងងល្ងងឈ្មោះអ្ហែងគ្មានចេះពិចារណាទេមិនដឹងយើងវិញចឹង បាទអញ្ចឹងទី3ហើមខ្លួនណាស្ពុលស្ពុលឡានឹងដោយសារឯចាល់ទឹកអញ្ចឹងទឹកវានៅក្នុងកន្លែងណាចូលដល់ដំណាក់កាលហើមខ្លួនដំណាក់កាលធ្ងន់ធ្ងរណាទី4ឡើងជាតិពុលណែណែអានេះធ្ងន់ណាអាហ្នឹងដល់យូរដល់ដំណាក់ហើមខ្លួនហើយអាហ្នឹងហើមជើងហើមដៃហើមខ្លួនហើមមុខអាហ្នឹងចូលដល់ធ្ងន់ណាអញ្ចឹងគឺជាទូទៅយើងត្រូវមើលជាតិពុលដល់កាលណាយល់អោអាមើលជាតិពុលនេះអត់មានចាំបាច់ស្រួលទេមើលតែ អត់ដល់ធ្ងន់ធ្ងរទេមើលតែស្រួលមើលហើយដល់បងទៅណាហើយជាតិពុលគេមើលអីគេមើលពពោះគេហៅជាតិពុលណាដែលត្រូវបានចម្រោះដែលត្រូវបានផលិតដោយរាងកាយហើយត្រូវបានចម្រោះចោលដោយតម្រងនោមណាភាសាអង់គ្លេសហៅថា creatinine <imitation> បាទ creatinine ហ្នឹងគឺជាសារជាតិពុលជាច្រើនប្រភេទណាដែលគេហៅថា creatinine ហ្នឹងណាត្រូវបាន remove ដោយតម្រងនោមដោយ kidney យើងបាទកំចាត់ចោលដោយតម្រងនោមយើង ណាប៉ុន្តែនៅពេលដែលតម្រងនោមយើងបាត់បង់សមត្ថភាពនៅក្នុងការកម្ចាត់ដូច្នេះអាគ្រេអទីនីនឹងវាឡើងហ่ะអានេះវាឡើងហើយបើកាលណាគ្រេអទីនីឡើងអានឹងបង្ហាញតែតម្រងនោមយើងខ្សោយហ่ะឃើញទេអញ្ចឹងគេត្រូវមើលអាហ្នឹងហើយជាទូទៅណាអានឹងសម្រាប់បងប្អូនបងប្អូននៅក្បែរពេទ្យអីមើលទៅណាបើមិនស្រួលហើយបើយកល្អអាមើលមើលហើយប៉ុន្តែបើយកល្អខ្ញុំឲ្យយកបាល់មិនមែនគ្រាន់តែមើលទេណាមើលនឹងគុំយកជាជាសាច់ការ100%អត់ទេណា អវ chia... keer... her... spot... so Jacob... ័យ essaوي... ដ u... ែលជាសាច់ការ100%គឺថៃទំមដមអានឹងខ្ញុំឲ្យយោបល់ការអនុវត្តនៅគោលការណ៍ថៃទំមទើបហៅថានៃជាកះដោះស្រ័យសុខភាពពិបាកកត់បើគ្រាន់តែថាមិនមើលជួនកាលមើលខ្លះវាត្រូវមើលខ្លះវាអត់ត្រូវហើយដល់ដល់ដល់ទៅមិនមើលខុសចឹងទៅយើងអត់ថៃទំមយើងថាមិនអីទេមិនអីទេគ្រោះថ្នាក់បាត់អានឹងក៏មានដែរណាអញ្ចឹងខ្ញុំឲ្យយោបល់តាមមិនមិនត្រូវ មិនត្រូវធ្វើបរិហេទេទូបីល្អក៏ដោយមិនល្អក៏ដោយថែទាំតបងទៅអញ្ចឹងបានគូលការថែទាំនេះអ្នកប្រាជ្ញគេសង្កត់ធ្ងន់ណាបើតែយើងធ្វើបង្អើយអារឿងថែទាំអីយើងមិនបាច់ទេយើងយើងដូចជាមានចរិតលក្ខណៈមួយមិនសូវគិតគូណាមនុស្សយើងគ្រប់គ្នាអញ្ចឹងរឿងថែទាំអត់ទេខ្ញុំចេះនិយាយលេងសើចថាម៉ូតូមានលុយទិញថ្មីចេះណាអឺ 2 3000ដុល្លារមានលុយទិញម៉ូតូហ្នឹងប៉ិនដល់ទៅសោ20 30ដុល្លារអត់មានអត់មានលុយទិញថ្លៃហ្នឹងសោហ្នឹងម៉េចហ្នឹងសោចាក់កាពីហ្នឹងអត់មានលុយទិញទេតែតែលុយមានទិញ2 3000ដុល្លារដល់ទៅចៅគេលុយបាត់ទៅបានធ្វើមុខស្ញញណាវាចឹងក៏គេទេឬក៏ពេកខ្លះក្មេងខ្លះគេថាចាក់សោវាមិនសូវលុយ ហើយដល់ពេលគេលួចបាត់ទៅបានយំស្វាណាអានឹងអានឹងអញ្ចឹងណាអញ្ចឹងហើយបានថានេះមិនមែនដោយសារអត់លុយទេដោយសារគុណិតការពាហ្នឹងវាអត់មានក្នុងន័យហ្នឹងជំងឺក៏អញ្ចឹងដែរជំងឺគេអញ្ចឹងណាមនុស្សយើងអត់ស្អើគិតគូការពាទេណា អឺទោះសម្បត្តិក៏ចឹងដែរឃើញម៉ូតូខ្ញុំលើកទីហោះអញ្ចឹងក្្បង្្គៗគេនេះគេមានចាក់សោគេគេជីកមកដាក់ប្រកធ្វើមិនដឹងងាយតែមិនស្រួលដាក់ហើយគេដាក់សោដល់ទៀតណាគេថាមើលចោលយកមើលអਾਂទីញថ្មីមិនមានលុយទីញថ្មីមានអីអត់លុយទីញថ្មីតាគេគេបាត់ម៉ូតូជីកកង់បើគេបាត់ម៉ូតូគេទីញឡានអាហ្នឹងមិនអីទេចេះតែបាត់ទៅណាហើយយើងឯងបាត់ម៉ូតូជីកកង់ហ៎អញ្ចឹងបានថាការនិយាយនេះគឺដើម្បីដាស់ទឿនផង ការរំលឹកណាកុំខ្លាចខ្មាស់គេណាមិនអត់លុយទៅរោខ្ជិលគេមកទិញសៅចាក់ដែរព្រោះរបស់ខ្ញុំអូខ្ញុំចាក់ចាក់សំបើមកជុងកលចាក់ឲ្យ12តង់ទៀតនោះអ្នកណាសើចសើចនោះព្រោះយើងមិនមែនទៅឆ្នះអីសូម្បីតែមានលុយក៏ខ្ជិលដើរទិញផងនិយាយចំទៅទីមួយខ្ជិលដើរទិញទីពីរខ្ជិលធ្វើលេខណាឡៃទៅចាំហ្មងមនុស្សរាប់សពណែធ្វើលេខនឹងខាតការងារណា អឺដូចឡានវាចាស់ម្ដងអីម្ដងអីវាត្រូវដូរចោលដោយសារអឺវាចាស់ពេកអីតម្រាំទៅធ្វើលេខម្ដងមកព្រឹកមកព្រឹកហើយតើមកចាស់ខ្លួនទៅបដិទ្ធមេដៃទៅអីហ្នឹងអូយធុញតែខ្ញុំបាទហើយចឹងបានតែខ្ជិលរឿងដូរហ៎គេណេះជីហែងណាននេះឥឡូវងាករឿងយើងវិញហើយចឹងនិយាយហ្នឹងគឺចង់និយាយសម្ដៅទៅលើការថែទាំណាថែទាំវាបផ្សើវាល្អបាទចឹងហើយបានថា អឺតម្រង់នោមនេះបើសិនជាយើងមើលយើងមើលគ្រេអាទីនីនហ្នឹងទៅបាទគ្រាជាសារជាតិដែលត្រូវបានបំពេចដោយតម្រង់នោមហើយការណាតម្រង់នោមយើងវាកំចាត់អត់បានទេឲ្យនៅស្តង់ដាអាហ្នឹងតម្រង់នោមយើងខោយហើយអញ្ចឹងគេមើលបាទគ្រេអាទីនីនហ្នឹងបើមនុស្សប្រុស0.7អឺ0.74ទៅ1.35 0.074ទៅ1.35អាហ្នឹងគឺមនុស្សប្រុស ក្នុងមីលីក្រាមក្នុងមួយដេស៊ីលីត្រណាហើយបើមនុស្សស្រី0.59ទៅ1.04ណាមីលីក្រាមក្នុងមួយដេស៊ីលីត្រណាអញ្ចឹងបើសិនក្នុងក្រេអទីនីនហ្នឹងជាតិពុលដែលចម្រោះចោលឲ្យតម្រង់នោមវាស្ថិតនៅក្នុងចលោះហ្នឹងបាននិយាយថាល្អហើយអត់អីទេតែបើសិនវាលើសទៅដល់1.8 1.5 1.7 1.8ដល់ 2. អានឹងសែរឿងហើយអត់ស្រួលទេតម្ងណោមយើងអត់ល្អទេណាបាទនឹងចង់បជាជូនអញ្ចឹងណាហើយបើសិនលូតទៅដល់ 3.4. អីអានឹងសែថាអានេះគឺថាប្រុងទាំងលេងឈាមហ្នឹងឯងហើយនឹងកាលណាជាតិពុលវឡើងខ្លាំងពេកជាតិជាតិពុលឡើងជាតិពុលហ្នឹងណាគេរ៉ាទនីនឹងវឡើងខ្លាំងពេកអញ្ចឹងទៅអានោះគឺគឺក្អួតណាក្អួតហើយមនុស្សហ្នឹង ណាចាប់ដំណមក្អួតបេះដូងដៅញប់និយាយទៅមិនស្រួលទេតលតែតម្លាក់ចិត្តពុលហើយតម្លាក់ចិត្តពុលហ្នឹងពេលខ្លះដល់កម្រិតមួយធ្ងន់មែនទែនពិបាកតម្លាក់ហើយតលៀងឈាមតលៀងឈាមអីលៀងឈាមមិនស្រួលចេះតែលៀងលៀងឯណាណាលៀងឈាមហ្នឹងគឺត្រូវចាក់អ្នកកកហីបើមិនចឹងចាក់កលៀននេះផ្លូវនេះអឺពិបោត្រូវធ្វើទស័យត្រូវកាត់ទស័យដាក់ទៅយោជុលឃើញអ្នកលៀងឈាមបោងហែងបបិនបបិនក៏ដ ਾਈ ទៅយោ មិនសួរលេហើយលៀងហើយក៏នៅតែស្លាប់អញ្ចឹងព្រោះតម្ងនោមវានៅខូចទៅខូចទៅហើយណាឈ្នះលៀងយើងគិតមើលមួយទឹកលៀងលៀងឈាម3ដងអីនោះហើយម្ដង80ដុល្លារអីនោះដំបង80ហើយត្រូវដូរទៀតដូរអាឧបករណ៍លៀងឈាមនឹងជារឿយរឿយទៀតណាអញ្ចឹងយើងដល់ក្រោយមើលម្ដង50 3ដងវា150អញ្ចឹងបើលៀង3ដងវាអស់150មួយទឹកអាហ្នឹងលៀងឈាមឯងចុះមួយខែប្រហែលគុណមើល ណ <Nedic� dá> ៎មួយខែវា២អាទិត្យវា300 300 4អាទិត្យវាឡើងហ្មង600ហ่ะហើយចុះនៅឆ្នាំទៀតទៅណ៎ហើយមិនស្រួលអីណាអត់ស្រួលទេសត្វតរឿងយ៉ាប់យ៉ឺនមែនទេអ្នកកើតបានដឹងអញ្ចឹងហើយបានថាមនុស្សមិនគួរធ្វើប្រហេះណាមនុស្សយើងដូចខ្ញុំមិនយល់នេះមកពីមិនដឹងពីភាពគ្រោះថ្នាក់និងការលំបាកនិងភាពអស់លុយណ៎ដល់ពេលអ្នកលេងឈាមតោងត្អែល្ងគួរហើយខ្ញុំផ្ទះ 3 level ហ្នឹងឲ្យលូអស់ណាលូអស់មានអីលូទៀតហ្នឹងអាហ្នឹងអាហ្នឹងដល់អស់មានអីលូទៅហើយទៅហើយហើយអញ្ចឹងអាលួយក៏អស់អាខ្លួនក៏ស្លាប់ឃើញណាហើយអញ្ចឹងបើយើងប្រមើលមើលនៅនៅចំណុចដល់ប្របាក់ដល់ធន់ធឹងហ្នឹងហេតុអីបានយើងមិនថែតមសំនួរសួរថាហេតុអីបានយើងមិនប្រមថែតមឃើញណាមនុស្សគួរថែតមណាទឹកខ្លររវៀលគួរផឹកហ่ะបាទគួរទទួលទានហ្នឹងមិនតែប៉ុណ្្នឹងឯងផលិតផលផ្សេងទៀតគួរទទួលទាន ពពោះណ normes kreatine តបំផ្លាញតម្រងនោមខ្លួនឯងតាមរយៈការបន្តថែទាំនិងទទួលទានរបស់ផ្សេងៗទៀតណាអញ្ចឹងឲ្យបានថាប្រយ័ត្នអាហ្នឹងប្រយ័ត្នគាត់ណាស់ដាស់ទឿនណាអញ្ចឹងចំណុចទី4ហ្នឹងឡើងជាតិពុលអញ្ចឹងមើលជាតិពុលហ្នឹង kreatinine ហ្នឹងវាឡើងដល់ណាវាប្រហែលក្បៀសណាជូល2ក្បៀស3ក្បៀស4ក្បៀសសើរឿងដែលត្រូវបិទមកហើយហ្នឹងបិទមកហើយបាទហើយអវយវ័យដែលចោតនៅពេលដែលតម្រងនោមយើងខូចចាប់ដើមដល់លៀងឈាមហ្នឹង ដល់ពេលដល់លៀងឈាមហ្នឹងខូចហ្នឹងគឺថាជំងឺផ្សេងទៀតកើតឡើងហើយមិនមានតែជំងឺតម្រង់នោមហ្នឹងមួយហ្នឹងឯងក៏រួចបាទអាហ្នឹងខ្ញុំនិយាយប្រឿងមិនថាលៀងឈាមលេងអស់មើលបើបើបើមកទឹក3ដងមកខែអស់600អាហ្នឹងគិតតែ50ទេប៉ិនតំបង80ហើយចុះនៅពេលនេះនៅពេលដែលយើងចាប់ដើមខូចតម្រង់នោមនេះតើជំងឺអីផ្សេងទៀតនឹងកើតឡើងលឺឈាមនឹងកើតឡើងដូចខាត ពូតម្រងនោះមានតួលេខទីនៅក្នុងការគប់ក្រងប្រព័ន្ធឈាមឃើញទេអញ្ចឹងលើកឈាមទៅដាក់ថ្នាំលើកឈាមទៀតហើយថ្នាំលើកឈាមដល់ឫសមិនមែនប្រមុខទៀតត្រូវដាក់ថ្នាំអីហូហើយច្រងឺបេះដូងត្រូវកើទៀតឃើញទេត្រូវវាយឲ្យថ្នាំបេះដូងទៀតហើយចងឺអាស៊ីតឡើងត្រូវឡើងទៀតណែ ইউ រិកអាស៊ីតត្រូវឡើងទៀតត្រូវវាយថ្នាំអាស៊ីតទៀតឃើញទេហើយចងឺខសោយក្របឈាមត្រូវកាត់ឡើងទៀតត្រូវចាក់អាថ្នាំក្របឈាមក្រហមមួយទៀតចាក់បកកើតក្របឈាមក្រហមហើយអាថ្នាំក្របឈាមក្រហម បាទថ្លៃចាក់ម្ដងអឺមិនមិនថោគេនិយាយថាមិនថោគាត់ហ្នឹងតម្លៃប្រហែលគេផ្លិចតែបើតែចង់និយាយថាថ្លៃចឹងនេះចឹងហើយបានថាអូជំងឺរອບសបុកនឹងកើតឡើងនេះចឹងហើយបងបងប្អូនប្រិយមិត្តយើងទាំងអស់ដែលកំពុងទស្សនាគឺថាត្រូវស្វែងយល់ឲ្យបានស៊ីជម្រៅជាពិសេសនៅក្នុងករណីដែលយើងមានសញ្ញាมันស្រួលហើយកុំខ្លាចអស់លុយប្រើឲ្យជាទៅវាមិនអស់ប្រហែលទេ ណែបើទុកឲ្យដល់ឋានៈលៀងឈាមអានឹងបានហៅអស់លុយរបស់អានឹងអានឹងនិយាយឲ្យនិយាយតបាលៀងកើតដែរត្រូវទៅហៅលុយមកឲ្យតែឲ្យអត់លុយគឺដឹងតែដេកស្លាប់និយាយត្រង់ចឹងទៅបងបាទហើយមិនស័កមិនជឿទៅសិក្សាមើលទៅបានដឹងកែលោកខ្ញុំនិយាយខុសអត់ណាអញ្ចឹងហើយបានថាបងបងប្អូនត្រូវគិតគូរពីសុខភាពខ្លួនឯងមែនតែនណែកុំធ្វេីប្រហែសជាពិសេសរឿងតម្រង់ណោមនេះហើយអារឿងគ្រឿងកំប៉ុងនេះ ណែផ្ដាំផ្ញើហើយផ្ដាំផ្ញើទៀតគួរផ្អាក់ខ្លះទៅព្រោះអាអស់ហ្នឹងសុទ្ធតែបំផ្លាញតម្រង់នោមនេះបាទគ្រឿងកំប៉ុងមកចំនួនធំណែខ្ញុំមិនបាច់និយាយឈ្មោះទេខ្ញុំនិយាយតែគ្រឿងកំប៉ុងមកចំនួនធំបើស្រឡាញ់តម្រង់នោមខ្លួនឯងគួរផ្អាក់ខ្លះកាត់បន្ថយកាត់បន្ថយមិនហាមធ្វើឲ្យតុល្យទានទេយូយូម្ដងបើតែតុល្យទានជាប្រចាំអីចេះអូចាំតែមើលទៅបាទ100ស៊ីតម្រ iel នេះ អឺ100ស៊ីមរៀលណាហើយនិយាយលេងសើចណាចង់ភ្នាល់ចង់និយាយតែគួងកខូចទេអាគួងកខូចឯងពេកប៉ុតវិខូចឯងបាទអញ្ចឹងឥឡូវចូលទៅដល់ការព្យាបាលណាខ្ញុំសង្ខេបខ្លីៗមិនអត្ថាធិប្បាយវែងទេខ្ញុំអោយវាវែងពេករបៀបព្យាបាលតើត្រូវព្យាបាលរបៀបម៉េចព្យាបាលតើយើងយល់យើងមានចំណេះដឹងអញ្ចឹងបានព្យាបាលបានហើយបើយើងអត់យល់ឯងតើរបរព្យាបាលរបៀបម៉េចណាអញ្ចឹងឥឡូវបានមើលខ្សែវីដេអូនេះហើយ នាំមកភាបាលចែងនឹងមានផលិតផលដោះស្រ ாய் ណាផលិតផលដោះស្រ ாய் ឲ្យតែបានប្រើប្រាស់ត្រឹមត្រូវຫມត់ចត់គឺថាតម្រមនោះនឹងគឺល្អឡើងវិញហើយកុំបារម្ភអានេះពពោះ kidney តម្រងវិញល្អឡើងវិញហើយបើបើពេលដែលចាំបាច់មានប្រើធ្នំអីប្រើប្រើតាមតើទៅឧទាហរណ៍ជូលកណីធុនធូរទៅប្រើធ្នំប្រើអីមិនចោតទេប្រើសិនទៅហើយសម្មសមាមអ្នកเลี้ยงឈាមហ្នឹងក៏អញ្ចឹងដែរអ្នកเลี้ยงឈាមហើយក៏ត្រូវប្រើដែរណាអាហ្នឹងเลี้ยงឈាមខ្ញុំមិនទាន់ហ៊ានសន្និដ្ឋានទេប៉ុន្តែ គៀមសង្គ្រោះបានច្រើនគ្នាដែរបាទឲ្យទៅប្រើមាត់ចត់ត្រឹមទៅហើយអាលៀងយើងនៅបន្តលៀងសិនអត់អត់ចោលទេណាតិចថាអីដល់លៀងឈាមឯងចោលអត់អត់ចោលទៅទៅលៀងឈាមជាប្រចាំណាព្រោះឥឡូវហ្នឹងអត់អាចទៅដាក់ឬប្រើផលិតផលឲ្យឈប់លៀងឈាមអត់កើតទេបាទព្រោះតម្រងនោមយើងវាខូចហើយអញ្ចឹងត្រូវសង្គ្រោះបន្តិចបន្តិចណាវាអាចសង្ឃឹមថាវាអាចទាញបានមកវិញណាបើមិនត្រូវកាប់ទៅយូរឲ្យត្រូវប្រើឲ្យដល់កម្រិតទៀតណាហ្នឹងចង់និយាយឲ្យបើសម្រាប់អ្នកមិនទាន់លៀងឈាមទេ ណ៎អានឹងគឺដាច់ខាត់សម្រោគប្រើឲ្យតជាឡើងវិញបើមិនចឹងទេបិឈោមលៀងឈាមឲ្យតលៀងឈាមមិនមែនទាញមកបានស្រួលទេមានសង្ឃឹមដែរប៉ុន្តែវាតិចតួចតែដល់ថ្នាក់ថាយើងមិនតាន់លៀងទេអានឹងសង្ឃឹមច្រើនអញ្ចឹងមករកដោះស្រាយចេញណាហើយចំពោះអាហារដែលត្រូវតមត្រូវអីអានឹងខ្ញុំនឹងប្រាប់តាមក្រោយជាពិសេសសង្កត់ធ្ងន់ទៅលើគ្រឿងកំប៉ុងហ្នឹងកុំទៅទួលទៀនអីសោះផលិតផលដែលត្រូវប្រើបាទទឹកក្លរ៉ូហ្វីលនេះចាំបាច់ណាស់ បាទទឹក ক্লো រ៉ូហ្វីលនេះចាំបាច់យកមែនតេនមកបាទបាទអ្នកដែលចង់សង្គ្រោះតម្រង់នោមបើថាមិនបានអឺខ្វះលັດតិភាពខ្លាំងដាក់ទៅទឹក ক্লো រ៉ូហ្វីលហ្នឹងឲ្យផឹកឲ្យជាប់បាទដាក់ឲ្យធ្ងន់បន្តិចហ่ะហើយ ஸ்ப ីរូឡ িনা ម៉ាកាណែអានេះក៏ខ្លាំងដែរព្រោះនៅក្នុងអា ஸ்ப ីរូឡ িনা ម៉ាកាហ្នឹងក៏មាន ক্লো រ៉ូហ្វីល២មុខហ្នឹងគឺសំខាន់ណាស់ណែត្រូវប្រើឲ្យដល់កម្រិតមែនតេនណាប្រើឲ្យខ្លាំងអត់មានប្រើតិចតួចលេងសើចទេឲ្យជាហើយចាំយើងឈប់ចាំយើងផ្អាកណែមិនមែន បាទផលិតផលដែលត្រូវប្រើហ្នឹងមាន Colasee Plus ក៏ចាំបាច់ត្រូវប្រើដែរព្រោះអាហ្នឹងវាជួយឲ្យលំហូរឈាមគ្រប់កន្លែងជាពិសេសលំហូរឈាមទៅកាន់តម្រងនោមហ្នឹងគ្រប់ឡើងវិញក៏ត្រូវប្រើដែរ Colasee Plus ហ្នឹងតែកតម្រងនោមណាហើយនឹង Easter C Vitamin C បាទចាំបាច់ត្រូវប្រើដែរណាអញ្ចឹងផលិតផលទាំង4មុខហ្នឹងឲ្យតែ Solo ក៏ចាំបាច់ប្រើដែរបាទតែ4មុខហ្នឹងគឺសំខាន់4មុខសំខាន់អាហ្នឹងត្រូវប្រើណា អញ្ចឹងបងប្អូនៗទាំងអស់ផ្ដាំផ្ញើគឺថាធ្វើម៉េចណាប្រើប្រាស់ផលិតផលហ្នឹងឲ្យបានត្រឹមត្រូវតែសូឡូនឹងចាំបាច់ប្រើបើអាចតែសូឡូនឹងលៀងលៀងពវៀនធំផងបបាក់បាត់ជើងនឹងទៅដែរព្រោះអាការធ្វើឲ្យអស់កាកសំណល់ក្នុងពវៀនហ្នឹងក៏ជាផ្នែកមួយនៃការកម្ចាត់ជាតិពុលដែរព្រោះជាតិពុលវាចេញពីណាជាតិពុលតាមពិតវាចេញពីអាការសំណល់រលួយនៅក្នុងពវៀនធំហ្នឹងមែនទេដល់យើងប្រើតែសូឡូវាកម្ចាត់ហើយម្យ៉ាងអាតែសូឡូហ្នឹងវាជួយតម្ងន់នោមដែរ អញ្ចឹងផលិតផលប៉ុណ្្នឹងដែលយើងត្រូវប្រើហ្នឹងគឺថាជួយតម្ងន់នោមហើយអញ្ចឹងបងបងប្អូនទាំងអស់ណាបើមានចំណាប់ចាត់អារម្មណ៍នៅលើការបកស្រាយពន្យល់របស់ខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន EBC សូមអញ្ជើញណាសូមអញ្ជើញទំញាក់តំណងណាតាមเพจក៏មានតាម YouTube ក៏មានលេខទូរស័ព្ទបាទមាន3ប្រព័ន្ធហ្នឹងអាចអញ្ជើញតាកតមកមាន012ក៏បាន015ក៏បានណាក្ដុយនោះ981125 បាទ981125ហើយមកខ្សែទៀត088ថែមលេខ81ទៀតកតុយ981125លេខដូចគ្នាបាទលេខដូចគ្នាក្នុង YouTube ມັນឃើញហើយបាទអញ្ចឹងសូមអគុណច្រើនចំពោះការតាមដានបាទទស្សនានៅខ្សែវីដេអូនេះបាទហើយសូមជួយចែកចាយព័ត៌មានតតគ្នាផងព្រោះអ្នកខ្លះគាត់ឈឺហើយគាត់មិនដឹងទៅរកដោះស្រាយណាទេណាគាត់អស់លុយកកក្តីហើយគ្នាបាក់រលុយសម័យនេះ បាទហើយឈឺទៀតហើយមិនដឹងតើដោះស្រាយឯណាត្រូវអញ្ចឹងជួយ share video តតគ្នាជាកុសលកម្មមួយដែលយើងអាចជួយតាមរយៈការផ្ដាល់ជីវព័ត៌មានហើយសំខាន់ណាព័ត៌មាននេះបាទការការទទួលព័ត៌មានវាប្រសើរជាជាងមានលុយហើយអត់មានព័ត៌មានណាជួនកាលមានលុយមិនដឹងទៅព្យាបាលនៅឯណានេះវាចោតទៅហ្នឹងលុយមានទៅមិនដឹងព្យាបាលនៅឯណាអាហ្នឹងចោតខ្លាំងមែនតើបងបាទអញ្ចឹងបានថាការទទួលបានព័ត៌មានជារឿងល្អបំផុត អ្នកខ្លាច់ខ្លាច់ខ្វះបរិមាននេះតខ្វះបរិមានមិនដឹងទៅរកដោះស្រាយឯណាអញ្ចឹងទៅជាខុសជាខុយបាទអញ្ចឹងសូមអរគុណចំពោះការជួយแชร์តតគ្នាហើយជួបគ្នានៅប្រធានប័ត្រក្រោយទៀតបាទសូមអរគុណសូមជម្រាបលាពីខ្ញុំតំណាងក្រុមហ៊ុន ABC បាទ